នៅអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិលោកដេនយ៉ូលីដែលជាអ្នកស្រាវជ្រាវថាលោកមានសុទ្ធិនិយមចំពោះកម្រិតថយចុះនៃអតិផរណាលើសកលលោកនៅក្នុងឆ្នាំនេះប៉ុន្តែនេះនឹងជាការតស៊ូដ៏យូរមួយប្រទេសភាគច្រើននឹងមិនសម្រេចគោលដៅអតិផរណារបស់ខ្លួនទេរហូតដល់ឆ្នាំ2025កត្តាផ្សេងផ្សេងបានធ្វើឲ្យប្រទេសជឿនលឿននិងប្រទេសកំពុងអភិវឌ្ឍនានាមានអតិផរណាហួសកម្រិតគោលដៅរបស់ខ្លួនone was the កត្តាទី1គឺការឡើងថ្លៃធម្មពលនិងស្បៀងអាហារដែលមួយផ្នែកបណ្ដាលមកពីសង្គ្រាមនៅអ៊ុយក្រែនជានេះទៀតប្រទេសជាច្រើនកំពុងប្រឈមនឹងកង្វះអ្នកធ្វើការដែលនេះធ្វើឲ្យប្រាក់ឈ្នួលកើនឡើងក្នុងសេដ្ឋកិច្ចមូលធននិយមនៅពេលតម្រូវការកើនឡើងតម្លៃក៏កើនឡើងដែរប៉ុន្តែអ្នកវិភាគខ្លះឃើញទម្រង់មិនប្រក្រតីនៃអតិផរណាបើទោះបីនៅក្នុងការវិតម្លៃឃើញថាតម្រូវការមានសភាពថេរក៏ដោយGenerally, companies that are quite close to consumers, so at the end of the supply chain, if you like, these companies have. ជាទូទៅក្រុមហ៊ុនដែលគៀតនឹងអ្នកប្រើប្រាស់ឬនៅចុងខ្សែសង្វាក់ផ្គត់ផ្គង់អាចបញ្ចុះបញ្ចូលអ្នកប្រើប្រាស់មិនត្រឹមតែឲ្យទទួលយកការឡើងថ្លៃប៉ុណ្ណោះទេប៉ុន្តែថែមទាំងទទួលយកតម្លៃខ្ពស់ជាងនេះទៀតហើយតម្លៃខ្ពស់ជាងនេះនោះហើយដែលធ្វើឲ្យប្រាក់ចំណេញកើនឡើងលោក Donovan ថានេះប្រហែលមិនមែនជាចំណាត់ការប្រកបដោយចីរភាពនោះទេ If consumers start saying actually that's not a fair price increase I'm not បើអ្នកប្រើប្រាស់ចាប់ផ្ដើមនិយាយថានេះមិនមែនជាការឡើងថ្លៃត្រឹមត្រូវនោះអ្វីដែលអ្នកនឹងឃើញគឺថាក្រុមហ៊ុនចាប់ផ្ដើមប្រួយបារម្ភថាបើពួកគេចង់ចំណេញច្រើនពេកនោះផលិតផលរបស់ពួកគេនឹងរងការប៉ះពាល់សហព័ន្ធលក់រាយថ្នាក់ជាតិគឺជាសមាគមតំណាងឲ្យក្រុមហ៊ុននានាអ្នកស្រាវជ្រាវជាន់ខ្ពស់របស់សមាគមនេះថាតម្រូវការរបស់អ្នកប្រើប្រាស់បានកើនឡើងខ្លាំងនឹងថាអតិផរណាដែលជំរុញដោយការចង់ចំណេញគឺជារឿងធម្មតា Every single day many of our members think about lowering prices the problem though in some cases is that ខ្ញុំគិតថារាល់ថ្ងៃសមាជិករបស់យើងភាគច្រើនគិតពីការបន្ទាបតម្លៃនៅពេលដែលតម្លៃទំនិញកើនឡើងគ្រប់ទីកន្លែងហើយស្តុកទំនិញទាបនោះអ្នកលក់រាយអាចដាក់បន្ទុកតម្លៃលើអ្នកប្រើប្រាស់អ្វីដែលអ្នកខ្លះយល់ឃើញថាជាការកេងចំណេញជ្រុលអ្នកដទៃទៀតចាត់ទុកថាជាការកំណត់ថ្លៃតាមកម្រិតផ្គត់ផ្គង់របស់ទីផ្សារអ្នកខ្លះប្រហែលរិះគន់រឿងកេងចំណេញជ្រុលនេះរីឯអ្នកខ្លះថាការចង់ចំណេញច្រើននេះគឺជារឿងធម្មតានៅក្នុងប្រព័ន្ធទីផ្សារសិដ្ឋវិទូថាប្រាក់ចំណេញក៏អាចកើនឡើងតាមរយៈការគ្រប់គ្រងល្អផងដែរបើអ្នកមានអតិថិជនល្អឬមានមូលធនមនុស្សល្អនៅក្នុងក្រុមហ៊ុនអ្នកនឹងមានសក្តានុពលទទួលបានប្រាក់ចំណេញខ្ពស់ការថយចុះតម្រូវការរបស់អ្នកប្រើប្រាស់អាចបង្ខំឲ្យក្រុមហ៊ុនមិនដំឡើងថ្លៃខ្ពស់និងបន្ថយអតិផរណាដែលនេះជាគោលដៅចម្បងរបស់ធនាគារកណ្ដាលអាមេរិកដែលកាលពីពេលថ្មីៗនេះបានដំឡើងអត្រាការប្រាក់លើកទី10ក្នុងពេលជាង1ឆ្នាំមកនេះពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA